ទស្សនីប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត Haro Cela ក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍មកកាន់នតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទបើតាមទ្រឹស្ដីតើអាចមានព្រះជាម្ចាស់ដែរឬទេព្រះគម្ពីរ Hebrew ចំពុខ11ខ6បើគ្មានជំនឿ មាននរណាអាចគប្បីហឫទ័យព្រះអង្គឡើយអ្នកជឿមកជឿព្រះជាម្ចាស់ត្រូវតែជឿថាពិតជាមានព្រះជាម្ចាស់មែនហើយជឿថាព្រះអង្គនឹងប្រទានរង្វាន់ដល់អស់អ្នកដែលស្វែងរកព្រះអង្គព្រះកំពីហេប្រឺចំពូក11ខ6ព្រះមិនស្ដាប់ចិត្តទីម៉ាទ្រីខ្ញុំជាមនុស្សម្នាក់ដែលមិនជឿថាមានព្រះជាម្ចាស់ទេហើយខ្ញុំក៏មិនត្រូវការសាសនាណាមួយមកជួយខ្ញុំដែរនេះជាសម្ដីរបស់ពីលតវ័យក្មេងម្នាក់ នៅពេលដែលគាត់ប៉ាដេស៉េតមិនទៅយកការអញ្ជើញរបស់លោកគ្រូកុងវិលម្នាក់មកចូលរួមក្រុមជំនុំរបស់គាត់ទោះបីជាយ៉ាងណាលោកគ្រូកុងវិលមានសញ្ញាបត្រជាង6រួមទាំងសញ្ញាបត្រមកពីស្កូលចៃឡៃអុកស្វតផងដែរដោយមិនងាយស្រងាត់ចិត្តលោកគ្រូជេអេដវិនអូបានសួរទៅពីលោកនោះថាតើខ្ញុំអាចសួរលោកពីសំណួរបានទេដោយគិតថាវានឹងងាយស្រួលពីលោកនោះបាននិយាយថាបានបានសូមអញ្ជើញសួរមកចុះ សំណួរទី1លោកអូបានសួរថាតើលោកគិតថាលោកដឹងអ្វីៗទាំងអស់ឬប្រកាសថាខ្ញុំមិនដឹងរឿងទាំងអស់ឡើយដោយព្យាយាមសំញែងទៅកាន់លោកគ្រូកងវិលគាត់បានបញ្យលថាសម្ប័យតែលោកអេនស្ទីនបាននិយាយថាគ្រប់អ្នកវិទ្យាសាស្ត្រទាំងអស់មានចំណេះដឹងតែមួយផ្នែកតូចប៉ុណ្ណោះហើយគាត់បានបន្ថែមទាំងបន្តៀបខ្លួនថាខ្ញុំសូមសារភាពថាខ្ញុំមានចំណេះដឹងតែបន្តិចបន្តួចប៉ុណ្ណោះ បាទនេះជាចម្លើយល្អណាស់លោកអ៊ូបានបន្ថែមទាំងដឹងថាគាត់បានឈ្នះនៅជុំទី1ហើយឥឡូវដល់សំណួរទី2តើវាអាចទៅរួចទេថាព្រះជាម្ចាស់មានប្រជជនគងនៅក្រៅដែនចំណេះដឹងដែលអ្នកមានដែរឬទេលោកពីលុតបានស្ទាក់ស្ទើរលោកអ៊ូបានបន្តថាបើធៀបទៅនឹងចំណេះដឹងទាំងអស់តើលោកដឹងបានច្រើនប៉ុណ្ណាដែរតើអាចបាន10%ដែរឬទេ10% លោកពីលុតបានលាន់មាត់ថាតាច់ជាង1%ផងលោកអូបានមានប្រសាសន៍ថាអញ្ចឹងឧបមាថាលោកមានចំណេះដឹងតែ1%ទេចុះតើវាអាចទៅរួចដែរឬទេថាព្រះជាម្ចាស់អាចមានប្រជញ្ញគងនៅក្រៅដែនចំណេះដឹង1%របស់លោកដែរឬទេលោកពីលុតបានទទួលស្គាល់ថាវាអាចដែរបន្ទាប់មកលោកអូបានមានប្រសាសន៍ថាអញ្ចឹងចុះនរណាទៅដែលបានប្រកែកថា ខ្លួនជាអ្នកមិនជឿថាមានព្រះនោះពី3នាទីមុនលោកបាននិយាយថាគ្មានព្រះជាម្ចាស់ឡើយប៉ុន្តែឥឡូវលោកនិយាយថាវាអាចទៅរួចថាដែលមានព្រះបាទព្រះមេដឹកស្ដាប់ចិត្តទីស្រឡាញ់លោកអេដវិនអូមានចំណាប់អារម្មណ៍ចង់ស្ញេះចង់ចាញ់ឡើយប៉ុន្តែគាត់គ្រាន់តែចង់ឲ្យយើងឃើញថាមានតែមនុស្សដែលមានចំណេះដឹងគ្រប់ទាំងស្ដីពិតនៅក្នុងពិភពលោកបណ្ណោះដែលអាចមានជំនឿជាក់ច្បាស់ថាគ្មានព្រះជាម្ចាស់ប៉ុន្តែ មាននារីម혼មានគ្រួបទាំងចំណេះដឹងនោះឡើយតើជំនឿថាគ្មានព្រះចេមចាស់នេះកំពុងតែរីចម្រើនឡើងនៅក្នុងពិភពលោករបស់យើងនាពេលសពថ្ងៃនេះដែរឬទេការសិក្សាបង្ហាញថាវាមិនចឹងឡើយតាមប៉តទៅចំនួនយុវជននាពេលសពថ្ងៃដែលជឿឬព្រះចេមចាស់មានចំនួនកើនឡើងច្រើនជាងធំជាងចំនួនមនុស្សកាលមួយចំនួនមុនតទៅទៀតការជឿលើព្រះគឺជារឿងមួយប៉ុន្តែការមានទំនាក់តំនងជាមួយទ្រង់ គឺជារឿងមួយផ្សេងទៀតលោក Albert Einstein បានជាលើព្រះជាម្ចាស់ប៉ុន្តែគាត់បានលើកឡើងថាវាមិនអាចទៅរួចឡើយដែលមនុស្សស្គាល់ត្រង់នោះបើលោក Einstein ចង់មានន័យថាស្គាល់ព្រះជាម្ចាស់ច្បាស់ទាំងស្រុងនិងយល់ពីរបៀបដែលត្រង់កឹតនោះវានឹងប្រហែលជាគ្មានការប្រកែកជំទាស់ឡើយប៉ុន្តែការនិយាយថាមនុស្សម្នាក់មិនអាចស្គាល់ព្រះជាម្ចាស់នោះវាមិនគ្រាន់តែបដិសេធចំពោះទីបំផុតរបស់មនុស្សរាប់លានអ្នកប៉ុណ្ណោះទេ ប៉ុន្តែវាក៏បដិសេធចំពោះសេចក្តីពិតអំពីការដែលព្រះជាម្ចាស់បានយកកំណើតជាមនុស្សប្រសូតនៅក្នុងភូមិเบธเลเฮมហើយបានរស់នៅក្នុងចំណោមយើងរយៈពេល3ឆ្នាំផងដែរព្រះយេស៊ូវបានមានបន្ទូលទៅកាន់លោកភីលីបផាអ្នកណាបានឃើញខ្ញុំក៏បានឃើញព្រះបីដាដែរបូរេកថានៃការគម្ពីដំណឹងល្អយូហានប្រៅនៅពីជំពូក1អំពីព្រះគ្រីស្ទថាទ្រង់ជាអីកៅឬជារូបភាពបង្ហាញពីព្រះបីដា លោកអ្នកអាចយកឈ្នះសមរភូមិមួយប៉ុន្តែបែរជាចាញ់សង្គ្រាមអ្នកមិនចាំបាច់ប្រកែកឬទិទានមនុស្សដែលមិនជឿថាគ្មានព្រះចេមចះនោះឡើយត្បិតវាមិនអាចជួយបំផ្លាស់បំប្រែជីវិតរបស់គេនោះទេប៉ុន្តែសົມយល់ថាមានទិយចំហមួយនៅក្នុងដួងចិត្តរបស់មនុស្សគ្រប់រូបដែលអាចបំពេញបានដោយការមានចំណឿឬព្រះចេមចះតែមួយគត់ចំណឿនេះហើយដែលជួយឲ្យលោកអ្នកដឹងថា មិត្តភក្តិរបស់អ្នកប្រហែលជារំភើបខ្លាំងចំពោះទីបន្ទាល់នៃជីវិតរបស់អ្នកជាជាងតាមការនិយាយអូទាញរបស់អ្នកតើព្រះជាម្ចាស់បានធ្វើអ្វីខ្លះនៅក្នុងជីវិតរបស់អ្នកដែលនឹងធ្វើឲ្យនរណាម្នាក់ចង់ជឿនិងដើតាមជំនឿរបស់អ្នកប្រហែលនេះជាសំណួរនឹងបញ្ហាដ៏ធំមួយលោក Robert Ingelsoll ជាអ្នកប្រឆាំងនឹងមិនជឿថាមានព្រះជាម្ចាស់នៅសតវតីទី19គាត់មានអមស្រ័យម្នេញជាគ្រិស្តបរិស័ទ ហើយគាត់បានឃើញពីរបៀបដែលអ៊ំរបស់គាត់រស់នៅក្នុងជីវិតយ៉ាងល្អនៅក្នុងអរំកថានៃសិភើមួយក្បាលរបស់គាត់បានសុសេសថាបើគ្រួសារទាំងអស់បានរស់នៅជីវិតដូចជាអ៊ំស្រីរបស់គាត់បានរស់នៅនោះសិភើមួយក្បាលនេះនឹងមិនត្រូវបានសុសេសឡើងនោះឡើយប៉ុន្តែព្រះជាម្ចាស់មិនគួរត្រូវបានវិនិច្ឆ័យតាមរយៈជីវិតរបស់មនុស្សដែលបានជឿថាទ្រង់ពិតជាមានប្រជញ្ញគង់នៅនោះឡើយ ទ ôi ទៅវិញសូមអនុញ្ញាតឲ្យព្រះជាម្ចាស់ត្រូវបានវិនិច្ឆ័យទៅតាមគុណសម្បត្តិរបស់ទ្រង់ផ្ទាល់ជាចោះមែនហើយសូមអនុញ្ញាតឲ្យព្រះជាម្ចាស់ជាអ្នកសម្ rais ទៅចោះសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរយ៉ូហានជំពូកទី14ខល្អទី1ដល់ខល្អទី14 អម្បាញ់មិញនេះប្រិយមិត្តទើបតែបានស្ដាប់នឹងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកទុនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org